Sweet វេលាបានរកឃើញកន្លែងលក់នំឆាខ្វៃជាលក់ជាមួយនឹងគ្រីមពងមាន់ហ្នឹងគឺថាឆ្ងាញ់មែនតើនិយាយថា admin កំពុងបញ្ចុះសលេងនេះហាមើលហើយក៏ឃ្លានដែរហើយបើនិយាយពីរសជាតិវិញគឺថា10លើ10តែម្ដងគឺយើងបានភាពអាស្រួយស្រួយទន់ទន់ពីឆាខ្វៃហ្នឹងលាយជាមួយនឹងគ្រីមឆ្ងាញ់ជាតិដល់កហើយកន្លែងគាត់គឺថាដាច់នោះដាច់គឺថាអ្នកលក់នឹងអត់តនេដៃទេភ្ញៀវចេញចូលចេញចូលរហូតពេលអត់មានទៅតែសុំសរសើរខាងគាត់ទោះបីជាលវយ៉ាងណាក៏ដោយក៏នៅតែរាក់ទាក់រស់រាយរាក់ទាក់ដាក់យើងដែរនៅហាងនេះភេសជ្ជៈប្រចាំតកោរីសិតតែភេសជ្ជៈប្រចាំតកោ signature drink របស់គាត់ហ្នឹងណាមានពីរមានគ្រីមទឹកដោះគោឆាខ្វៃហើយនិងគ្រីមពងមាន់ឆាខ្វៃមួយកែវហ្នឹងសុទ្ធតែ5000ធូរថ្លៃមែនតើថ្ងៃនេះដែរ Sweet វេលាបានកំង matcha latte ជាមួយនឹងគ្រីមពងមាន់ហ្នឹងហើយញ៉ាំមួយឆាខ្វៃគឺថាឆ្ងាញ់មែនតើមួយកែវហ្នឹង7000ដោយសារតែ admin យក matcha សម្រាប់ location វិញហាងនេះមានទីតាំងនៅទូកកតមុខសាលា True Vision សាខាទី4ណាផ្លូវ608ត្រឡោកបាយចិត្តវងមូទូកកហ្នឹងអញ្ចឹងគ្នាយើងមើលឲ្យមានហាងកាហ្វេណាទៀតដែល admin គួរទៅសាអត់?